ដីបងប្អូនទាំងអស់គ្នាបាទឥឡូវម៉ោង2យប់ហើយយើងចាប់ផ្ដើមរើបិទតូបទៀតហើយបងប្អូនអើយបាទជីវិតគឺជាការតស៊ូមួយថ្ងៃមួយថ្ងៃវេទនាណាបងប្អូនមកបានសម្រាប់មកបានដេកម៉ោង5 6ព្រឹកហ៎បងប្អូននៅកំងអីវ៉ាន់កត់អីវ៉ាន់កត់អីចឹងណាអើយជីវិតអីជីវិតមិនទាន់បានរស់សុខស្រួលទេនេះបងប្អូនម៉ោង1អើម៉ោង2យប់ចាប់ផ្ដើមរើបិទហើយ ថ្ងៃនេះថ្ងៃអាទិត្យលក់រៀងដាច់បងប្អូនទាំងអស់គ្នាអញ្ចឹងបានថាជីវិតនេះមិនដឹងថាពេលណាបានរស់សុខស្រួលទេបងប្អូនអើយវ័យ30ជាងហើយឃើញគេអ្នកវ័យ20ជាងគេមានគេសល់គេមានផ្ទះមានអីគេដេកសំណុកសុខស្រួលអង្គុយឆ្ងល់ថាគេរកស៊ីអីធ្វើអីបានជាឆាប់មានមែនហ่ะឯងនេះវ័យ30ជាងហើយគឺមិនទាន់រស់នៅសំណុកសុខស្រួលសោះបងប្អូនព្រោះថ្ងៃនេះហូបបាយក៏មិនទៀងដេកក៏មិនបានគ្រប់គ្រាន់បងប្អូនអើយហត់ណាស់តាំងពីព្រឹកទៅហូតតថ្ងៃងាកយប់អីគឺថារវល់រហូតតែម្ដងអញ្ចឹងបានពេលខ្លះអង្គុយគិតទៅវាសំណោះខ្លួនឯងដែរបងប្អូនអើយណាមួយយើងកើតមកវាជាកូនអ្នកលំបាកហងបងប្អូនត្រូវតែតស៊ូរស់រៀនជីវិតខ្លួនឯងអញ្ចឹងណាបងប្អូនយើងកុំប្រៀបធៀបជាមួយគេអ្នកជោគជ័យគេអ្នកមានអីនាំតែកើតទុកពិបាកចិត្តទេបងប្អូនធ្វើមិនយើងរាល់ថ្ងៃហ្នឹងយើងចិត្តតែខំខំប្រឹងរខំប្រឹងសំអញ្ចឹងណាបងប្អូនពេលណាបានរស់ស្រុកស្រួលក៏ពេលហ្នឹងទៅធ្វើមិនទេបើកម្មយើងអញ្ចឹងឃើញអស់តកែគេគេអង្គុយចាំតែបោកទូទាត់លុយគេមានកូនចៅគេធ្វើសពគ្រប់បែបយ៉ាងទាំងអស់អាតកែឯងនេះលាងចានបោកកៅអៅជូតផ្ទះធ្វើម្ហូបបាទគឺបំរើភ្ញៀវអីសពគ្រប់ទាំងអស់តែម្ដងតែនិយាយអញ្ចឹងមិនមែនត្អូញត្អែណាបងប្អូនបាទគឺការងារហ្នឹងវាចូលចិត្តដែរបាទចេះតែធ្វើធ្វើទៅបងប្អូនអើយអត់ខ្ជិលទេរឿងខ្ញុំមួយគឺអត់ចេះខ្ជិលតែម្ដងបាទការងារអីក៏ធ្វើបានដែរបងប្អូនហើយលក់អាគ្រឿងម្ហូបអាហារនេះគឺថាយើងត្រូវការសម្អាតបាទមុននឹង បិទហ្នឹងគឺថាលាងទុកដាក់អីសពគ្រប់ទាំងអស់បងប្អូនអើយមកតែបានហើយហ្នឹងគឺម៉ោង3ម៉ោង4ភ្លឺតែម្ដងអានេះខ្ញុំថតសកម្មភាពខ្លះខ្លះឲ្យបងប្អូនយើងមើលបាទជីវិតរាល់ថ្ងៃហ្នឹងគឺការងារវាប៉ុណ្ណឹងឯងការងារដដែលដដែលប៉ុន្តែដូចថាវាច្រើនលើសលប់ពេកចុះបងប្អូនបើសួរថាខ្ជិលអត់ខ្ជិលតាសួរថាហត់អត់ហត់តាតែឲ្យឈប់ឲ្យតំណេឲ្យសម្រាកអត់ធ្វើអត់អត់ទេបើអត់គឺដាច់បាយតែម្ដងបាទ បាទ មកតែហើយហ្នឹងគឺថាភ្លឺ ហើយកត់អីវ៉ាន់ក៏មកអីវ៉ាន់ហើយម៉ោង4ឥឡូវទៅរកញ៉ាំបាយស្រូបញ៉ាំបាយស្រូបហើយបានគេងតម៉ោង1ថ្ងៃបានក្រោកទៅផ្សារបងប្អូន ឥឡូវនេះមកដល់កន្លែងបាយស្រូបហើយបងប្អូនបាទបាយស្រូបកន្លែងគាត់ឆ្ងាញ់បាទមួយចាន13,000ទេបងប្អូនបាទបាយសាច់ជ្រូកហើយមានពងទាខទេបងប្អូននេះតំណងខ្លាំងមែនតែនបាទហើយហូបម្ដងគឺថា3ចានតែម្នាក់ឯងតែម្ដងបាទនិយាយទៅយើងធ្វើការច្រើនប្រើកម្លាំងក្រាក់ច្រើនយើងក៏ហូបច្រើនដូចគ្នាដែរបងប្អូនរាល់ថ្ងៃនេះគឺថាគីឡូឡើងវឺតវឺតតែម្ដងបងប្អូនទាំងអស់គ្នាហើយបើអង្គុយតែថតសកម្មភាពវិញគឺថាសកម្មភាពច្រើនមែនតែនបងប្អូនតែខ្ញុំថតត្រួសត្រាសឲ្យបងប្អូនមើលពីជីវិតរស់នៅប្រចាំថ្ងៃការងារប្រចាំថ្ងៃត្រូវធ្វើអញ្ចឹងណាបងប្អូនបន្ទាប់ពីហូបបាយសូបហើយត្រឡប់មកផ្ទះវិញដោះថ្មិញសម្អាតថ្មិញអីរួចរាល់ហើយចាប់ផ្ដើមចូលគេងតែម្ដងកត់ណាញតែម្ដងបងប្អូនអើយហើយដេករហូតដល់ម៉ោង1ថ្ងៃម៉ោង2 10កន្លះអីហ្នឹងក្រោកស្លៀកពាក់ទៅផ្សារទិញអីវ៉ាន់យកអីវ៉ាន់អញ្ចឹងទៀតដដែលដែរអញ្ចឹងឯងបងប្អូនរាល់ថ្ងៃធ្វើតែអញ្ចឹងឯងលើកលែងតែថាថ្ងៃឈប់ទេដែលបានដេកដល់ម៉ោង3ម៉ោង4ល្ងាចចុះបងប្អូនបាទអរគុណច្រើនដែលតាមដានទស្សនាវីដេអូនេះបាទ។